បាទបងខាងបាទលោកស្រីណាគាត់ទៅមកទៅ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 តាមមកចង់ទៅវិញហើយនេះមែនវិញបងស្ពឺទៅទៅទៅវិញបាទបងអីហ្នឹងអូខេបងចាំអរជាកាយយើងបកាជ្រៀងបាទជ្រៀងនោះបាទជ្រៀងរស់ហ្នឹងមកស្គាល់រស់ជាងនេះអូចាប់មុនដែរសាក់សាក់មើលអេស្តាក់មក2នាក់មានដៃគូអត់ខ្ញុំមកចូលមកមកឆោតមកឆោតមកបាទសុំថតមកថតអូខេ1 2 3ខ្ញុំសុំថតមួយដែរចុះអូខេបលាថាហើយមកឈៀងអូខេបាទសុំសុំណាឆ្លងមកមើលមកហេតុលៀងនឹងទៀតបាទអូខេបាទជួយបាទខ្ញុំបានព្រឹងយោទេបាទបានព្រឹងយោព្រោះចាស់ហើយអឺ who the lady inspire តែថ្ងៃនេះក៏សប្បាយចិត្តណាស់ក៏សូមជម្រាបសួរដល់បងប្អូនអ្នកស្រីបងប្អូនទាំងអស់បាទពិតជាមានមោទនភាពពីព្រោះកាលឆ្នាំ2007ទៅបានមកដល់ឥឡូវបើរងឆ្នាំបានមកម្ដងទៀតបាទអរគុណច្រើនសម្រាប់បងប្អូនស្រីបងប្អូនទាំងអស់បានមកកម្មវិធីថ្ងៃនេះបាទដាក់អរដៃរងអរដៃព្រោះកម្មតែការជ្រៀងរងគឺមិនអត់ទេឲ្យមីស្ទើអ៊ីនអមីស្ទើអ៊ីនចាត់ឆាយបាទជើងសូមជ្រៀងកំដរបងបងតាម4500បាទThank you.
Oh, no.
Thank you.
ូខេលើមួយចាំងពេកបាទឥឡូវដល់វាលោមកបងប្អូនមកនោមករំលីសบายទាំងអស់គ្នាបងប្អូនណាបាទបាទទីទៀតជួបពួកគាត់ទៀតបាទ